បាទសូមជម្រាបសួរបងប្អូនដែលកំពុងទស្សនាថ្ងៃនេះយើងនឹងទៅជួបជាមួយនឹងក្មេងស្រីដែលស្នងត្រកូលធ្មប់ឲ្យមេភូមិទៅជាមួយនាងដើម្បីមើលអំពីសកម្មភាពស៊ីសាច់របស់មនុស្សនិងហត់ឈាមរបស់មនុស្សនៅក្នុងភ្នូបាទនេះគឺជាសារព័ត៌មានដែលដកស្រង់ចេញពី DNTU ខ្ញុំបាទសូមរាយរាប់អំពីរឿងនេះដូចតទៅលោកអ្នកប្រហែលជាធ្លាប់បានឮឬមកហើយអំពីអំពើអាប់ធ្មប់ដែលតែងតែកើតមាននៅក្នុងសង្គមខ្មែរបច្ចុប្បន្នក៏ប៉ុន្តែអំពើអូមអាមនេះពិតជាបានកើតឡើងមែនកាលពីពេលថ្មីថ្មីនេះក្រោយពេលដែលក្មេងស្រី2នាក់ដែលទើបតែរៀនថ្នាក់ទី5ប៉ុណ្ណោះបានសារភាពថាពួកគេជាអ្នកស្នងត្រកូលធ្មប់បើតាមប្រភពព័ត៌មានបានឮដឹងថាក្មេងស្រីទាំងពីរបានរៀបរាប់ប្រាប់អ្នកភូមិដែលរស់នៅក្នុងទីក្រុង Glendale រដ្ឋ California សហរដ្ឋអាមេរិកអំពីការជីកភ្នូនិងស៊ីសាច់មនុស្សជាអាហាររបស់ពួកគេក្មេងស្រីបានរៀបរាប់ប្រាប់អ្នកភូមិថានៅពាក់កណ្ដាលអាធ្រាត្រគេក្រោកដើរតាមសំឡេងដែលហៅឈ្មោះរបស់ពួកគេចូលទៅក្នុងព្រៃជាមួយនឹងមេធ្មប់3នាក់ដែលបានបង្ខំគេឲ្យផឹកឈាមរបស់មនុស្សក្មេងស្រីម្នាក់បាននិយាយថាមេធ្មប់បានលើកខ្ញុំឡើងរួចដើរសំដៅទៅកាន់កន្លែងដែលមានសាច់របស់មនុស្សជាសាកសពចាប់តាំងពីពេលនោះមកខ្ញុំបានជួបមេធ្មប់ទាំងនោះរហូតឲ្យទៅដល់ពេលយប់ពួកគេតែងតែបង្ខំឲ្យខ្ញុំស៊ីសាច់របស់មនុស្សខ្ញុំតែងតែលបចេញពីផ្ទះដើម្បីទៅជួបពួកគេក្មេងស្រីម្នាក់នេះបានបន្តទៀតថាពេលណាដែលនាងចេញពីផ្ទះទៅជាមួយមេធ្មប់ស្រមោលរបស់នាងគឺនៅជាប់ពីក្រោយរហូតទោះបីជាយ៉ាងណាក៏ដោយរឿងរ៉ាវដ៏ចម្លែកនេះមិនបានបញ្ចប់ត្រឹមនេះឡើយដោយមេធ្មប់ទាំងអស់នោះបាននាំក្មេងស្រីទាំងពីរនាក់ទៅកាន់ភ្នូខ្មោចដើម្បីមើលពួកគេស៊ីសាច់របស់មនុស្សថែមទៀតផងគណៈពេលនោះដែរលោកមេភូមិម៉ូឌីម៉ូបានរាយរាប់ថាយើងទាំងអស់គ្នាពិតជាខ្លាចខ្លាំងណាស់ហើយគ្មាននរណាម្នាក់ចង់ទៅភ្នូខ្មោចនៅពេលយប់ជាមួយក្មេងស្រីនោះឡើយនាងចង់បង្ហាញការពិតប្រាប់ដល់ពួកយើងជាពិសេសអំពីការផឹកឈាមរបស់មនុស្សក៏ដូចជារបៀបបើកភ្នូខ្មោចនិងស៊ីសាច់របស់មនុស្សជាដើមក្មេងស្រីដ៏តូចម្នាក់នេះថែមទាំងហ៊ានភ្នាល់ឲ្យពួកយើងដើរពីក្រោយនាងដើម្បីទៅមើលហេតុការណ៍ច្បាស់ផ្ទាល់នឹងភ្នែកក៏ប៉ុន្តែពួកយើងទាំងអស់គ្នាគ្មានសេចក្តីក្លាហានគ្រប់គ្រាន់ដើម្បីទៅជាមួយនាងឡើយ